មិនថាលោកអត់ប្រញាប់ទេខ្ញុំក៏ជំនឹងចិត្តចង់ជួយទូសានមែនសំបានលោកណាអាខ្ញុំជួយគេតែអាខ្ញុំជួយគេតែខ្ញុំសំបោខ្ញុំសំបោខ្ញុំប្រញាប់ខាងណានេះព្រោះចិត្តសិនទៅបានទេអលែងចាស់ចាស់លោកអាខ្ញុំជួយលោកខាងក្រៅខ្ញុំធ្វើអ្វីក៏បានដែរធ្វើជាអ្នកបម្រើក៏បានដែរមិនអីទេណាតានីលីចារហារនឹងឆ្នាំលោហារីមត្រូវការនេះនឹងក៏ហត់អង់គ្លេសតាំងពីចុងគឺអរិយាពី4ឆ្នាំលោកមុននាងមិនឲ្យខ្ញុំយកតំណែងតំណរមនីឲ្យនៅហេលិចទៅប្រាប់គូសាចុងនាងក៏តោងខ្ញុំមកពេញមួយថ្ងៃដែរថ្ងៃនេះពោះទៅរឿងក្តីនាងមិនព្រមឲ្យខ្ញុំទៅទៀតនាងដឹងថាចិត្តម្នាក់របស់នាងនាងគួរឲ្យខ្លាចប៉ុណ្ណាដែរទីខ្ញុំបច្ចុប្បន្នជួយទូសានមែនបានមិនមែនខ្ញុំទេគេប្រហែលជាមិនបាច់ជួបគាត់ទេខ្ញុំបច្ចុប្បន្នមិនដឹងអីមែនក៏ជុំខ្ញុំឆ្លងកាត់ហាងតំណែងមួយក៏ត្រូវពលិចាំខ្លួនហើយពួកលោកបច្ចុប្បន្នត្រូវជួបខ្ញុំណាអូខេយកចិត្តទុកដាក់បន្តិចទៅគេនិយាយដល់ណាហើយតារបាយការណ៍ខាងពលិបង្ហាញថាពួកគេបានយកស្រោមដៃមួយគូដែលរកឃើញនៅលើខ្លួនលោកទៅពិនិត្យប្រតិកម្មថាខាងលើគឺមានដានឈាមបន្តិចរបស់ DNA បង្ហាញថាដានឈាមគឺមកពីអ្នកប្រមូលប្រាក់ម្នាក់ដែលត្រូវរបូតពីដចោប្លង់នៅក្នុងហាងតំណែងហើយគាត់ជួនខ្ញុំឆ្លងកាត់ហាងតំណែងខ្ញុំបានឃើញលើដីមានស្រោមដៃមកគូខ្ញុំស្មានថាគឺជារបស់គេជ្រូកខ្ញុំឃើញនៃថ្មីក៏រើឡើងវិញគាត់ថាទុកថ្ងៃក្រោយប្រើទៀតម្ដងមកខ្ញុំក៏ត្រូវបលិះចាំខ្លួនតែម្ដងប្រដឹងថាខ្ញុំប្លន់ហើយវាយគេទៀតតែខ្ញុំមិនបានចូលទៅក្នុងហាងតំណែងនោះទេគួរស្ដាយណាស់កាមេរ៉ានៅក្នុងហាងតំណែងថ្មីនោះគឺខូចបាត់ទៅហើយហើយថតរូបចាំមិនបាននោះទេហើយសារស័យឃើញតបភ្នែកគឺឃើញលោកតាមម្នាក់គាត់លោកដឹងទេខ្ញុំមិនដឹងថាហេតុអីក៏គេនិយាយថាខ្ញុំប្លន់ទេនិយាយរឿងតែខ្ញុំបច្ចុប្បន្នប្លន់មែនមើលទៅវិញគឺនៅបានសរសេរចម្លើយរបស់គុនក្តីរបស់ជើងហាន់មែនទេអត់ខ្ញុំមិនមើលសរសេររួចហើយមានសរសេរចម្លើយនឹងមានខ្លះសរសេរមានខ្លះមិនសរសេរគ្មានក្បាលគ្មានកន្ទុយចំណុចសំខាន់រំលងអស់ទៅហើយសំតោលោកតោលោកអញនិយាយម្ដងទៀតបានទេសំតោហ៎ប្រពន្ធខ្ញុំមិនផ្ទៃពោះទៅហើយខ្ញុំមិនអាចចាប់គាត់បានទេនាងកុំធ្វើបានខ្ញុំអីណាសុំទោសអីសុំទោសសុំទោសផងរឿងនេះជារឿងទី1ដែលខ្ញុំជួយតាវ៉ាក្តីអស់លោកគ្រូពេលដែលខ្ញុំជួយអញ្ញាបានបានហើយពេលនោះខ្ញុំដឹងថាខ្លួនឯងមិនផ្ទៃពោះហើយមិនខ្ញុំជួយហើយរីទៀតខ្ញុំបច្ចុប្បន្នគ្មានស្មារតីគ្មានចិត្តទៅធ្វើការមែនធ្វើការតែជំនាញការខុសឆ្គងអស់ពេលនោះខ្ញុំព្រមយកចិត្តទុកដាក់បន្តិចទូសានមិនប្រកាសថាអាចជាប់គុកអាចទៅធោះ4ឆ្នាំទេប្រពន្ធគេគឺមិនអាចរៀបការផ្សេងទៀតដែរកូនក៏មិនអាចហើយខ្ញុំត្រូវតែជួយគេខ្ញុំត្រូវតែតាមទៅឲ្យគេវិញនាងមិនត្រឹមតែចង់លុបលាងទូទេទូសានដូចជានាងចឹងនៅក្នុងគុកខ្ជះខ្ជាយពេលវេលាអស់រយៈពេល4ឆ្នាំនាងក៏ខ្ជះខ្ជាយយូរអ្វីអស់រយៈពេល6ឆ្នាំសម្បកក្រៅនេះគឺចង់ប៉ះទៅតាមពិតទៅនាងគឺប៉ះទៅឲ្យខ្លួនឯងយ៉ាងម៉េចស្មានមិនដល់ថាខ្ញុំមើលខ្លួនខ្ញុំថានាងមានចិត្តមែនណាចាំញ៉ាំមនុស្សស្មានថាខ្ញុំនៅនេះខ្លួនចិត្តមែនណាបន្តិចក៏មើលមិនខុសដែរមិនមែនថារឿងមួយបុគ្គលនាងក៏ត្បិតក្បាលចូលទៅប៉ុណ្ណោះទេដូចមានចិត្តថាដូចជានាងរៀនចូលឡានអញ្ចឹងសូម្បីតែចូលឡាននាងមិនត្រូវបានមើលផងក៏ចូលទៅហើយបែបនេះមានតែបំផ្លាញគេបំផ្លាញមនុស្សទាំងរបស់បើអញ្ចឹងមានតែខាត់ទៅសងខាងទេខ្ញុំបច្ចុប្បន្នចាំនេះមែនទេ